រឿងអណ្ដើកនិងស្វាមានថ្ងៃមួយអណ្ដើកនិងស្វាវាសំធ្វើដន្លងនឹងគ្នាតែមិនទាន់មានកូនចៅនៅឡើយទេគ្រាន់តែសំធ្វើដន្លងប៉ុណ្ណោះសត្វទាំងពីរស្រឡាញ់រាប់អានគ្នាដោយដន្លងអ្នកទាំងពួងឯទៀតដែរលុះចំណេញយូរទៅដន្លងខាងស្វានោះគេមានកូនត្រូវរៀបការគេក៏ហៅភ្ញៀវពួកស្វាឲ្យមកចូលរួមពិធីមង្គលការលុះថ្ងៃនឹងស៊ីការតើបនឹកឃើញអណ្ដើកជាដន្លងក៏លាន់មាត់ថាយើងការកូនថ្ងៃនេះហៅភ្ញៀវអស់ហើយនៅតែអណ្ដើកជាដន្លងមិនទាន់បានទៅប្រាប់ឥឡូវចិត្តដល់ថ្ងៃណាស់ទៅហើយបើដូច្នោះឲ្យអ្នកបំរើទៅអញ្ជើញគាត់ផងបំណាច់យើងរាប់អានគ្នាមកយូរឆ្នាំណាស់មកហើយគិតហើយក៏ចាត់ឲ្យអ្នកបំរើទៅអញ្ជើញអណ្ដើកថ្ងៃដែលគេប្រជុំញាតិស៊ីការនោះអណ្ដើកក៏ទៅដល់ដែរតែនឹងឡើងទៅស៊ីផឹកនឹងគេមិនរួចពួកស្វាបានឃើញក៏ទៅប្រាប់ដន្លងស្វាថាណែអ្នកអើយដន្លងអណ្ដើកមកដល់ហើយនៅឯក្រោមដើមឈើឯណោះដន្លងស្វាចុះមកឃើញអណ្ដើកក៏ប្រាប់ថាដន្លងឯងឡើងទៅលើមិនរួចនឹងគេទេមានតែដន្លងឯងខំវល់នេះចុះយើងនឹងស្រាវឡើងទៅលើប៉ុន្តែបើមិនទាន់ដល់កន្លែងដែលយើងអង្គុយទេដន្លងឯងកុំនិយាយឲ្យសោះទោះបីឃើញអ្វីឬគេថាអ្វីក៏ដោយតែបើនិយាយធ្លាក់មកស្លាប់មិនខានឡើយអណ្ដើកទទួលបណ្ដាំដន្លងនោះសពគ្រប់ហើយក៏ទទួលខំវល់ពួកស្វាទាំងប៉ុន្មានក៏ស្រាវវល់នោះឡើងនាំអណ្ដើកឡើងទៅខាងលើលុះទៅជិតដល់កន្លែងអង្គុយដែលគេរៀបនឹងដាក់ចុះជួនជាដន្លងស្រីស្វាឃើញអណ្ដើកក៏សួរដោយរាប់អានថាដន្លងសុខសប្បាយទេអណ្ដើកភ្លេចពាក្យបណ្ដាំហាមាត់ស្ដីទៅរកដន្លងស្រីស្វាក៏របត់មាត់ធ្លាក់ខ្លួនដល់ដីបោកជាមួយនឹងថ្មបែកស្នោកដោយគេហែកស្លាប់នៅវេលានោះខានបានស៊ីការនោះទៅ